បាទគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនអំពូមីងបាទថ្ងៃនេះពុកម៉ែបងប្អូនណាបាទខ្ញុំយកក៏ប្រភេទLongkisser បាទពណ៌ទឹកមាសឆ្នាំ03មកឡាយចែកជូនឲ្យពុកម៉ែបងប្អូនអំពូមីងទស្សនាមួយទៀតហើយបាទអញ្ចឹងបាទសម្រាប់ដែរពុកម៉ែបងប្អូនអំពូមីងបាទចង់បានប្រភេទឡានដែលធំបាទធំខ្ពស់ទលាយប្រភេទឡានកៅអី3ជួរម៉ាស៊ីនត្រជាក់ខាងក្រោយបាទប្រភេទ Longkisser ពុកម៉ែបងប្អូនអំពូមីងណាអាចមកមើលមកគ្រឿងនេះបានបាទហើយសម្រាប់មួយគ្រឿងនេះបាទឆ្នាំខ្ពស់មែនតើបាទ03បាទក្នុងលឿងបាទកៅអី3ជួរម៉ាស៊ីនត្រជាក់ខាងក្រោយប្រភេទឡានឯកសារគ្រប់បាទធានាឡានអត់បុកអត់ប៉ះទេបងប្អូនអំពូមីងណាបាទហើយជាមួយនឹងផ្នែកខាងមុខវិញបាទគឺលេងបាទជាមួយនឹងចង្គៀងគុជរួចបាទអញ្ចឹងគឺការធ្វើដំណើរយប់ប្រលប់អីគឺបំភ្លឺផ្លូវបានច្បាស់បាទលេងគុជពីរតងពុកម៉ែបងប្អូនអំពូមីងណាបាទម្ចាស់គាត់ណាបាទនេះបាទគុជពីរគ្រាប់តែម្ដងបាទអែមមែនតើពុកម៉ែបងប្អូនបាទបើកភ្លឺច្បាស់ផ្លូវច្បាស់ចេះតែម្ដងបាទជាមួយនឹងផាក់លេខបាទក៏ជន់វែង QR code រួចជាស្រេចទៀតបាទជាមួយនឹងប្រភេទឡានដែលមានការធានាឲ្យតម្លៃសមរម្យពុកម៉ែបងប្អូនអំពូមីងណាបាទតម្លៃតែក្រោម9ដណ្ដប់ទេបងប្អូនបាទសម្រាប់មួយគ្រឿងនេះបាទឆ្នាំ03បាទបំពាក់សាំងបងប្អូនបាទភេទឡានក្នុងលឿងបាទលេងយ៉ាន់លេងអីហើយស្អាតពុកម៉ែបងប្អូនអំពូមីងណាបាទយ៉ាន់ស្អាតបាទជាមួយនឹងសាច់ដែកទឹកថ្នាំអីវិញនៅស៊ីន មកជុំពុកម៉ែបងប្អូនបាទសម្រាប់មួយគ្រឿងនេះបាទទឹកថ្នាំបាញ់តកាងទេបងប្អូនណាបាទកាងមុខក្រោយឲ្យឈ្នន់គ្រឿងជ័រតិចតួចទេតួខាងលើនៅស៊ីនទាំងអស់បងប្អូនអំពូវិញបាទហើយសម្រាប់មួយគ្រឿងនេះអត់មានបូមឡើងចុះអីទេបាទគឺប្រើបូមធម្មតាទេបងប្អូនបាទអញ្ចឹងការធ្វើដំណើរมันពិបាកភ័យព្រួយរឿងខូចបូមឡើងចុះអីទេអំពូវិញណាបាទសម្រាប់ Lancer មួយគ្រឿងនេះបាទ stop ខាងក្រោយវិញគឺនៅ stop ស៊ីនបាទកាមេរ៉ាយ៉ែមួយសេតបងប្អូននេះបាទកាមេរ៉ាយ៉ែក៏មានរួចបាទជាមួយនឹងផាក់លេខក៏ជន់ QR code រួចបាទ stop ក្រោយអត់មានចូលដីអត់មានចូលទឹកអីទេពុកម៉ែបងប្អូននំពូមីងបាទអញ្ចឹងបាទពុកម៉ែបងប្អូនបាទចង់បានប្រភេទ Lancer បាទ Lancer ឆ្នាំ03បាទតាក់តងមកពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំនឹងបង្ហាញបាទពីផ្នែកខាងក្នុងបាទពុកម៉ែបងប្អូនអំពូមីងបាទសម្រាប់ខាងក្នុងបងប្អូនណាបាទគ្រឿងក្នុងបាទតាប់ឡូស្អាតណាពុកម៉ែបងប្អូនអើយបាទឆ្នាំ03បាទតាប់ឡូស្អាតមែនតើបាទអានេះពពាក់ដោយមញ៉េ Android កាមេរ៉ាយ៉ែបាទកាមេរ៉ា record បាទមួយសេតមួយកំ pl រួចហើយបាទហើយប៉ុង2បងប្អូនបាទប៉ុង2នេះបាទកដៅក្អីបាទឡាននេះអត់មានប្រើបូមឡើងចុះអីទេបាទគឺធម្មតាបងប្អូនណាបាទអញ្ចឹងការធ្វើដំណើរដូចខ្ញុំបញ្ជាក់អញ្ចឹងអត់ភ័យរឿងថាខូចបូមឡើងចុះបាទឲ្យជាមួយនឹងប្រភេទ03បាទដៃលេខដៃអីស្អាតមែនតើបងប្អូនបាទបលិនចកោតអីមកកំ pl បងប្អូនបាទពូកស្បែកស៊ីនបាទពូកស្បែកស៊ីនកម្រាជើង VIP ហើយមួយសេតមួយឈុតរួចហើយបងប្អូនបាទអញ្ចឹងបងពូមិញបងបងបាទចង់បានប្រភេទ Lancer បាទប្រភេទឡានឆ្នាំ03បាទតាក់តងមកលេខទូរស័ព្ទខ្ញុំដាក់នៅក្រោមចំណងជើងហ្នឹងបាទហើយរមួយ chat ចូល page មកបាទនេះគ្រឿងក្នុងបងប្អូនណាបាទគ្រឿងក្នុងសាច់ជ័រភ្លីក្លុកកលៀតបាទមកផ្លឹងបងប្អូនណាបាទនិយាយពីរឿងសាច់ដែកទឹកថ្នាំបាទកុំភ័យបាទពីរឿងបុកប៉ះពីអីវិញគឺខ្ញុំធានាជូនតែម្ដងពុកម៉ែបងប្អូនអំពុំវិញណាបាទគ្រឿងក្នុងបាទនៅស្អាតដបូលបើកបាទម៉ាស៊ីនត្រជាក់ខាងក្រោយវិញគឺនៅដំណើរការមួយសេតមួយអែមពុកម៉ែបងប្អូនបាទចឹងបើពុកម៉ែបងប្អូនអំពូមិញបាទចាប់អារម្មណ៍ប្រភេទ Lancer បាទឆ្នាំ03បាទតាក់តងមកបាទតាក់តងមកបងប្អូនណាបាទលេខទូរស័ព្ទខ្ញុំដាក់នៅក្រោមចំណងជើងហ្នឹងឬមួយ chat ចូល page មកបងប្អូនបាទនេះគ្រឿងក្នុងបងប្អូនណាបាទគ្រឿងក្នុងផ្នែកខាងក្រោយបងប្អូននេះបាទកែងក្លុកកលៀតបាទនៅបជ្រុយស៊ីនបាទសាច់ខ្ចៅក៏ដែរត្រូវសោដោះឯងបងប្អូននេះបាទសាច់ខ្ចៅបាទនៅស្អាតបងប្អូនបាទជាមួយនឹងសាច់ជ័របាទម៉ាស៊ីនព្រិលម៉ាស៊ីនត្រជាក់ខាងក្រោយបាទកៅអីចង់លើកចង់តម្លាក់ចង់ដាក់អីគឺមកកំ pl បងប្អូនបាទខាងក្រោយតលាយឆ្លាស់មែនតើបាទចឹងបងពូមិញបាទចង់បានប្រភេទឡានស្អាតស្អាតមានការធានាតាក់តងមកបងប្អូនអំពូមិញណាបាទតម្លៃទុនទុនបាទតម្លៃបានបោកតិចតួចបាទចែកគ្នាប្រើពុកម៉ែបងប្អូនអំពូមិញណាបាទនេះភ្លីស៊ីនបាទហើយជាមួយនឹងកម្រា VIP គ្រឿងក្នុងបាទគ្រឿងក្នុងលះបងប្អូនបាទគ្រឿងក្នុងបើកមកនៅក្អូបបងប្អូនបាទម្ចាស់ដើមទី1បញ្ជាក់ឡាននេះបងប្អូនណាបាទឯកសារម្ចាស់ដើមចង់កាត់ឈ្មោះចង់អីគឺមកកំ pl បងប្អូនណាបាទសម្រាប់មួយគ្រឿងនេះបាទនេះ។ ចាស់គាត់អត់សូវប្រើទេអំពូមីងអើយមើលតែដៃចកោតទៅដឹងនេះបាទដៃចកោតបាទជាមួយនឹងកុងទ័រវិញនៅស្អាតបាទកៅអីចុចដបូលបើកនៅមកកំផ្លែបងប្អូនហើយសបកកង់ឯនៅក្នុង85%ដែរពុកម៉ែបងប្អូនអំពូមីងណាបាទសម្រាប់សបកកង់បាទអញ្ចឹងបងអំពូមីងបងបងចាប់អារម្មណ៍ប្រភេទ Lancer ភេទឡានឆ្នាំ03បាទតាក់តងមកសម្រាប់ម៉ាស៊ីនវិញគឺឆែអែមមែនតើបងប្អូនបាទម៉ាស៊ីនប្រអប់លេខវិញគឺខ្ញុំធានាជូនរយៈពេលកន្លះខែជូនតែម្ដងបាទសម្រាប់ម៉ាស៊ីនប្រអប់លេខបាទសម្រាប់ប្រព័ន្ធភ្លើងបាទប្រព័ន្ធហ្វ្រាំង ABS បាទធានាជូនពុកម៉ែបងប្អូនក្នុងភូមិវិញណាបាទនេះស្អាតណាបងប្អូនអើយបាទស្អាតស្អាតមែនតើបងប្អូននេះបាទក្លុកកលៀតបាទសាច់ធ្នឹមសាច់អីនៅភ្លឹងពុកម៉ែបងប្អូននេះបាទសាច់ធ្នឹមបាទនៅភ្លឹងតែម្ដងពុកម៉ែបងប្អូនក្នុងភូមិវិញណាបាទបញ្ជ្រុយកយ៉ៅក្លុកកលៀតនៅស្អាតបងប្អូនបាទចឹងបើអ៊ំពូមីងចាប់អារម្មណ៍បាទ call តាក់ទងមកលេខទូរស័ព្ទខ្ញុំដាក់នៅក្រោមចំណងជើងហ្នឹងឬមួយ chat ចូល page បាទអញ្ចឹងខ្ញុំមានតែនេះសូមអរគុណហើយនឹងសូមជម្រាបលា។